បាទសួស្តីបងប្អូនទាំងអស់គ្នាបាទបច្ចុប្បន្នអស្ចារ្យមែនបាទទិស័យនេះបុកថ្នាំងបាទមិនងាយរស់ទេបាទជាប្រភេទទិស័យបុកថ្នាំងស្របថ្នាំងលេខ2បាទនេះបាទនេះវិញនេះនៅលើថ្នាំងបាទគឺបងប្អូនវិញនៅលើថ្នាំងបុកមរុំមេឃនេះបាទនេះមេឃនេះនេះបុកចិត្តតែម្ដងបាទនឹងធ្វើការសម្អាតរួចរាល់ហើយបាទនេះគឺបុកចិត្តតែម្ដងកាំងក្រោមកណ្ដាញបាទកណ្ដាលសាច់ហើយកណ្ដាញទេបាទមេឃជំងឺចង្អងច្រើនបាទនឹងធ្វើការសម្អាតនេះនេះមើលយកយល់ទេបាទនេះនេះបុកទៅនេះបុកមកបាទនេះបុកទៅលើនេះបុកមកក្រោមបាទនេះហើយបន្តងសាយកោស្អាតមែនទេបាទនេះឃើញបងប្អូនបាទមិនមែនមេក្រោយបាទនេះទស្សនាត្រង់នេះបាទនេះបាទបុកចិត្តតែម្ដងនេះត្រង់នេះនេះចិត្តតែម្ដងមកហើយមកយកយល់ហើយនេះនប់បាទនប់ខ្នែងបាទតូចស្អាតមែនទែនបាទទូចគួរស្រឡាញ់បាទទូចខ្លួនឯងទៀតរស័យនេះការបានរវល់បាត់ពណ៌សបាទសលឿងបាទដូចជារស័យភឿបាទមកគុំមានតែរស័យនឹងចម្លែកខុសគេបាទឬភឿបាទសសបន្តិចលឿងបន្តិចបាទបាទសូមអរគុណបាទ